Many years ago, I lived in the Philippines and I worked there. And I live in this magnificent 8-bedroom mansion. ជាច្រើនឆ្នាំកន្លងទៅខ្ញុំបានរស់នៅនិងធ្វើការនៅប្រទេសហ្វីលីពីនកាលនោះខ្ញុំរស់នៅក្នុងផ្ទះមួយដ៏ស្រស់ស្អាតដែលមាន8បន្ទប់ប៉ុន្តែខ្ញុំបានចំណាយប្រាក់បន្តិចបន្តួចប៉ុណ្ណោះសម្រាប់ថ្លៃជួលផ្ទះនោះហេតុផលគឺថាគ្មាននរណាម្នាក់ចង់រស់នៅទីនោះទេសូម្បីតែម្ចាស់ផ្ទះនិងកូនតូចៗរបស់គេក៏មិនចង់រស់នៅទីនោះដែរពីព្រោះពួកគេជឿថាមានខ្មោចនៅក្នុងផ្ទះនោះYou see, in the Philippines, there are many kinds of ghosts, but two of the most important one is the black lady and the white lady. នៅប្រទេសហ្វីលីពីនមានជំនឿថាមានខ្មោចច្រើនប្រភេទប៉ុន្តែខ្មោចពីរប្រភេទសំខាន់នោះគឺខ្មោចស្រីសម្បុរខ្មៅនិងខ្មោចស្រីសម្បុរសខ្មោចស្រីសម្បុរខ្មៅគឺជាខ្មោចស្រីដែលកាយសាហាវប៉ុន្តែខ្មោចស្រីសម្បុរសគឺមិនអីទេការនោះបុគ្គលិករបស់ខ្ញុំក៏និយាយលេងមកកាន់ខ្ញុំថាវាមិនអីទេពីព្រោះនៅក្នុងផ្ទះនេះមានខ្មោចស្រីសម្បុរសរស់នៅហើយនាងស្រស់ស្អាតណាស់ព្រមទាំងក្មេងទៀតផងខ្ញុំក៏តបទៅពួកគេវិញថាតើអ្នកនឹងចាំអីទៀតនាំគ្នាចុះកិច្ចសន្យាតែម្ដងទៅខ្ញុំរស់នៅទីនោះប្រហែលជា5ឆ្នាំហើយរស់នៅជាមួយនឹងភាពខកចិត្តរបស់ខ្ញុំមិនដែលបានជួបខ្មោចស្រីសម្បុរសនោះទាល់តែសោះ The point is that many people afraid of something that never happened អ្វីដែលខ្ញុំចង់និយាយគឺថាមនុស្សជាច្រើននាំគ្នាខ្លាចនៅរឿងអ្វីដែលមិនដែលកើតមានទាល់តែសោះពាក្យថាភ័យខ្លាចជាភាសាអង់គ្លេសប្រកបដោយអក្សរ4តួគឺ fear F E A R false evident appearing real ដែលមានន័យថាវត្ថុតាងคล้ายៗដែលបង្ហាញដូចជាការពិតប្រហែលជា 90% នៃអ្វីដែលយើងភ័យខ្លាចមិនដែលកើតមាននោះទេប៉ុន្តែបើទោះវាជាការពិតឬការសម័យក៏ដោយសេចក្តីភ័យខ្លាចបានបញ្ឈប់យើងមិនឲ្យទទួលបានជោគជ័យពីព្រោះសេចក្តីភ័យខ្លាចគឺជាសត្រូវដ៏មហិមារបស់ភាពជោគជ័យ Let's go back to our brain. You see, our brain actually have two functions. The animal brain have only one function that is to make them survive. ឥឡូវចូលត្រឡប់ទៅនិយាយពីរឿងខួរក្បាលរបស់យើងបន្តិចវិញជាការពិតខួរក្បាលរបស់យើងមានមុខងារពីរខួរក្បាលរបស់សត្វមានមុខងារតែមួយប៉ុណ្ណោះគឺដើម្បីការរស់រានរបស់ពួកវាប៉ុន្តែខួរក្បាលរបស់មនុស្សមានមុខងារពីរមួយគឺដើម្បីការរស់រានហើយមួយទៀតគឺដើម្បីទទួលបានភាពជោគជ័យប៉ុន្តែបញ្ហានៅត្រង់នេះនៅពេលដែលយើងមានអារម្មណ៍ថាយើងមិនមានសុវត្ថិភាពឬយើងមានអារម្មណ៍ថាជីវិតយើងទទួលនឹងការគំរាមកំហែងផ្នែកដែលតាក់ទងនឹងការរស់រានមានជីវិតរបស់យើងស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់ផ្នែកនៃខួរក្បាលដែលជួយពួកយើងឲ្យទទួលជោគជ័យនិងបិទទាំងស្រុងហើយយើងនឹងដឹងពីរឿងនេះពីព្រោះនៅពេលដែលយើងខ្លាចយើងមិនអាចគិតអ្វីឃើញនោះទេនៅពេលដែលយើងខឹងយើងមិនអាចគិតអ្វីឃើញដូច្នេះហើយយើងមិនអាចធ្វើការសម្រេចចិត្តបាន And as we know, thinking is our greatest resource. The quality of our future, our success, come from our thinking. ដោយដែលយើងធ្លាប់បានដឹងរួចមកហើយថាការគិតគឺជាធនធានដ៏អស្ចារ្យបំផុតរបស់យើងគុណភាពនៃអនាគតភាពជោគជ័យរបស់យើងបានមកពីការគិតរបស់យើងហេតុនេះហើយនាពេលដែលយើងមានការភ័យខ្លាចយើងឆ្លងកាត់នៅដំណាក់កាល3ពេលដំបូងនាពេលដែលយើងភ័យខ្លាចយើងនឹងព្យាយាមរត់ចេញបន្ទាប់មកនាពេលដែលយើងមិនអាចរត់គេចតទៅទៀតបានយើងក៏ចាប់ផ្ដើមខឹងហើយពេលដែលយើងខឹងហើយនៅតែមិនទទួលបានផលទៀតយើងក៏បោះបង់ចោលបន្ទាប់មកយើងទទួលយកវារឿងទាំងនេះកើតឡើងដូចគ្នាគឺមិនថាសត្វឬមនុស្សនោះទេបើអ្នកចិញ្ចឹមឆ្កែនាពេលដែលយើងយកដំបងស្រួចទៅចាក់វាដំបងឆ្កែនោះនឹងព្យាយាមគេចទៅឆ្ងាយប៉ុន្តែនៅពេលបញ្ឈប់មិនឲ្យវាគេចហើយយើងនៅតែបន្តចាក់វានិងដំបងស្រួចតទៀតសត្វឆ្កែនឹងខឹងហើយចាប់ផ្ដើមខំដំបងនោះនិងព្យាយាមខំយើងវិញប៉ុន្តែនៅពេលដែលយើងនៅតែបន្តធ្វើបែបនេះទៀតវានឹងដេញផ្ងាហើយអនុញ្ញាតឲ្យយើងបង្កការឈឺចាប់ទៅលើខ្លួនវាមនុស្សក៏ធ្វើដូចគ្នានេះដែរអ្នកដឹងទៀតថាភាពក្រីក្រគឺជាភាពតានតឹងមួយអំពើហិង្សាក្នុងគ្រួសារក៏ជាភាពតានតឹងមួយដែរយើងក៏ធ្វើរឿងដូចគ្នាដែរមុនដំបូងយើងព្យាយាមរត់ចេញពីបញ្ហាទាំងនោះបន្ទាប់មកយើងចាប់ផ្ដើមខឹងហើយយើងនិយាយថាវាមិនយុត្តិធម៌ទេប៉ុន្តែនៅពេលដែលវានៅបន្តកើតឡើងទៀតទីបំផុតយើងក៏ទទួលយកវាហើយយើងនិយាយថានេះជាព្រហ្មលិខិតមិនអាចកែប្រែបានហើយយើងក៏ជប់តស៊ូប្រឆាំងនឹងវាតទៀតយើងលែងព្យាយាមបន្តអភិវឌ្ឍខ្លួន So there are many fears that we have fear of poverty fear of sickness fear of being old fear of dying and so on មានភាពភ័យខ្លាចជាច្រើនដែលយើងបានជួបប្រទះភាពភ័យខ្លាចភាពក្រីក្រភាពភ័យខ្លាចជំងឺភាពភ័យខ្លាចភាពចាស់ជរាភាពភ័យខ្លាចសេចក្តីស្លាប់ជាដើមប៉ុន្តែយើងគួរតែចងចាំថា
រាល់ភាពភ័យខ្លាចទាំងអស់នឹងត្រូវធ្វើឲ្យយើងទទួលបរាជ័យមនុស្សដែលភ័យខ្លាចភាពក្រីក្រគាត់នឹងខ្លាចទៅជាអ្នកក្រមនុស្សដែលភ័យខ្លាចជំងឺនឹងធ្លាក់ខ្លួនឈឺមនុស្សដែលភ័យខ្លាចភាពចាស់ជរាក៏មិនអាចត្រឡប់ទៅជាក្មេងវិញដែរហើយការដែលភ័យខ្លាចសេចក្តីស្លាប់ក៏មិនបានធ្វើឲ្យយើងខ្លាចទៅជាមនុស្សដែលប្រសើរនោះដែរហេតុនេះតើយើងគួរធ្វើយ៉ាងណាអ្នកដឹងទេនាពេលដែលយើងខ្លាចអ្វីមួយមិនឈប់ភាពភ័យខ្លាចនោះនឹងខ្លាយទៅជាកង្វល់យោងទៅតាមសម្ដីអ្នកវិទ្យាសាស្ត្រកង្វល់ធ្វើឲ្យអាយុជីវិតរបស់យើងខ្លីជាងការជក់បារីទៅទៀតខ្ញុំមិនបាននិយាយថាទាំងអស់គ្នាត្រូវចាប់ផ្ដើមជក់បារីនោះទេអ្វីដែលយើងត្រូវធ្វើគឺឈប់ខ្វល់ខ្វាយខ្លាំងពេកដូច្នេះតើយើងត្រូវធ្វើអ្វីព្រោះថាកង្វល់គឺជាវដ្តនាពេលដែលយើងភ័យខ្លាចអ្វីមួយយើងឈប់ធ្វើអ្វីទាំងអស់ហើយពេលយើងឈប់ធ្វើអ្វីទាំងអស់យើងទៅជាខ្វាយខ្វល់ឬក៏ថប់អារម្មណ៍ពេលនោះវាក៏បង្កើតនូវភាពភ័យខ្លាចកាន់តែច្រើនទៅហើយក៏ចាប់ផ្ដើមរីកធំទៅដូច្នេះតើយើងត្រូវធ្វើយ៉ាងម៉េចយើងត្រូវចាក់ចែងពីវដ្តនៃភាពភ័យខ្លាចនោះហើយអ្វីដែលយើងធ្វើចាប់ផ្ដើមធ្វើសកម្មភាពយើងធ្វើសកម្មភាពតាមរយៈការបង្កើតនូវសេចក្តីស្រឡាញ់នៅពេលដែលយើងខ្លាចឧទាហរណ៍ដូចជាការខ្លាចភាពក្រីក្រតើយើងត្រូវធ្វើអ្វីតើយើងត្រូវធ្វើអ្វីនៅពេលដែលយើងស្រឡាញ់ខ្លួនឯងវាជាការពិតយើងធ្វើអ្វីម្យ៉ាងដើម្បីវាយើងរៀនពីអ្វីដែលថ្មីយើងព្យាយាមអភិវឌ្ឍខ្លួនយើងទទួលបានការងារល្អជាងមុនជាដើម If we're afraid to be sick, put love into it. And what can we do when we love ourselves? We take care of ourselves. ប្រសិនបើយើងភ័យខ្លាចជំងឺចូលបញ្ចូលក្តីស្រឡាញ់ទៅក្នុងនោះទៅហើយយើងនឹងធ្វើអ្វីនាពេលដែលយើងស្រឡាញ់ខ្លួនឯងគឺយើងមើលថែខ្លួនឯងដូច្នេះបើយើងខ្វាយខ្វល់ហើយខ្លួនយើងឈឺចូលមើលថែទាំខ្លួនឯងហើយនៅពេលដែលយើងមើលថែទាំខ្លួនឯងយើងក៏លែងខ្វាយខ្វល់ពីរឿងនឹងដែរការធ្វើនៅសកម្មភាពគឺជាថ្នាំព្យាបាលដ៏ស័ក្តិសិទ្ធិបំផុតរបស់កង្វល់និងភាពភ័យខ្លាចរឿងអាក្រក់បំផុតដែលយើងមិនគួរធ្វើនាពេលដែលយើងមានការភ័យខ្លាចគឺទៅគេងគ្រប់ពេលមានមនុស្សជាច្រើននាពេលដែលពួកគេមានការភ័យខ្លាចនាពេលដែលពួកគេព្រួយបារម្ភពួកគេក៏ទៅគេងហើយនាពេលដែលពួកគេមិនគេងពួកគេមើលទូរទស្សន៍នាពេលដែលពួកគេមិនមើលទូរទស្សន៍ពួកគេក៏ទៅលេងហ្គេមកុំព្យូទ័រគ្រប់ពេលដើម្បីបំភ្លេចទុក្ខព្រួយរបស់ពួកគេតាមរយៈការកប់នៅអ្វីដែលយើងភ័យខ្លាចវាមិនបានដោះស្រាយបញ្ហានោះទេតែការពិតទៅវានឹងកាន់តែកើនឡើងនៅបញ្ហានោះបន្ថែមដូច្នេះអ្វីដែលយើងត្រូវធ្វើគឺកុំទទួលទានជាតិអាល់កុលកុំប្រើប្រាស់គ្រឿងញៀនកុំគេងច្រើនពេកអ្វីដែលយើងត្រូវធ្វើគឺធ្វើនៅសកម្មភាពធ្វើនៅអ្វីដែលយើងត្រូវធ្វើហើយកុំខ្វាយខ្វល់ច្រើនពេកចូលរីករាយទៅ Thanks very much. សូមអរគុណច្រើន